លោកមុតចន្ទថាបានចៃរំលែកការវិភាគជុំវិញរឿងរ៉ាវរបស់ព្រះធម្មវគ្គវៈនៈវិស័យចន្ទមុនីរយៈពេលប្រហែលថ្ងៃចុងក្រោយមកនេះគេបានកត់សម្គាល់ឃើញថាមានបុគ្គលមួយចំនួនតូចបានធ្វើការវិភាគវិញនេះនិងវាយប្រហារទៅកាន់ព្រះធម្មវគ្គវៈនៈវិស័យចន្ទមុនីជាហោរហាក្នុងនោះក៏មានលោកមុតចន្ទថាដែលជាសកម្មជនរបស់គណៈបកប្រឆាំងក៏បានលោកមាត់ក្នុងរឿងនេះដែរដោយថ្មីថ្មីនេះលោកមុតចន្ទថាបានធ្វើការចៃរំលែកនៅការវិភាគជុំវិញរឿងរ៉ាវរបស់ព្រះធម្មវគ្គវៈនៈវិស័យចន្ទមុនីដោយខាងក្រៅ រឿង10យ៉ាងដែលអ្នកគួរដឹង2លោកសុនចន្ទវរៈហៅចន្ទមុនីហៅធម្មវៈវៈនិស័យឬទេវតារកដី1 ឈ្មោះប៉ិតរបស់លោកគឺសុនច័ន្ទវរៈតែលោកដើរប្រាប់គេឯងថាឈ្មោះច័ន្ទមុនី2កើតនៅឆ្នាំ1999អាយុ24ឆ្នាំនៅពេលគេសួរអាយុលោកមិនប្រាប់ការពិតព្រោះនៅមានអ្នកជឿថាលោកអាយុ80 90 100ទៅ120ឆ្នាំបើប្រាប់អាយុពិតខ្លាចលែងមានពាកចចាមរាមទៀត3លោកប្រាប់គេថាប៊ូតាំងពីតូចហើយនៅតែក្នុងព្រៃអស់រយៈពេល10ឆ្នាំតែទៅប្រាប់លោកតាពិនសែមថាប៊ូបាន8ឆ្នាំ4លោកថាលោក នៅទដងសំងំតែនៅក្នុងព្រៃអស់រយៈពេល10ឆ្នាំប៉ុន្តែបែជាលោកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតហើយមានធ្វើលិខិតឆ្លងដែនទៀតផង5លោកថាមិនចេះប្រើទូរស័ព្ទមិនចេះលេង Facebook ប៉ុន្តែលោកស្គាល់បတ်តាមធូរៃរបស់វ៉ាន់ដាយ៉ាងច្បាស់ហើយឃើញមាន Account <coughs> Facebook របស់លោកដែលធ្លាប់លេងកាលពីមិនតាន់បុះទៀតផងធ្លាប់ដូរ Profile បែបស្នេហា Sweet ទៀតផង6លោកថាធ្លាប់ជួបលោកអៅសួងតែតាមពិតលោកអៅសួងបានសកត់តាំងតែពី លោកមិនតាន់កើតផង7លោកមួសធ្វើជាសង់តែមិនចេះធွာគូលរបស់ព្រះពុទ្ធទេមិនដែលទេសនាពីមេរៀនព្រះពុទ្ធដូចជា8លោកឋាននៅក្នុងប្រៃធំធំជ្រៅជ្រៅមានអមនុស្សមានទេពអសោចុះពីលើដ ாம் ឈើធំធំមានកេរអរិយស្រស់ស្អាតក្មេងៗជួនមានសត្វសាហាវខ្លាដំរីក្របីឆ្លូប៉ុន្តែលោកមិនបានបញ្ជាក់ថាមានប្រៃអាម៉ាហ្សូន ប្រៃអរែងឬប្រៃឡង់ឬកបឹងតាមកទេប្រហែលមិនមែនប្រៃនៅក្នុងស្រុកយើងទេព្រោះបច្ចុប្បន្នមិនសូវមានប្រៃធំមានសត្វប្រៃអីច្រើនទេឬក៏លោកចង់និយាយប្រៃនៅអាហ្វ្រិកឬក៏ប្រៃនៅតំបន់អាម៉ាហ្សូន9លោកมันចាយលុយទេมันឆ្លៀកស្បង់ថ្មីទេតែថ្មីថ្មីនេះបានសមលុយ២អ្នកជឿលើលោកខ្ទង់ប្រមាណជាជាង3លានដុល្លារអាមេរិកដើម្បីយកទៅសាងសង់คลองទ្វា1ដល់មហាធំសម្បើមមុននឹងលោកជម្រាបលា ពីយមិទ្ធរបស់លោកត្រឡប់ទៅស្ងាត់បាត់ពីក្នុងសង្គមវិញដបកន្លងមកអ្នកជឿលើលោកឬក៏ហ្វេនដែលជាមេខ្សលបងអាលមនុស្សឲ្យជឿលើលោកតែងតែប្រោពាកមួយចំនួនដើម្បីការពារនិងអុសទាញមនុស្សឲ្យមកជឿលើលោកដោយជឿបើមិនជឿក៏ប្រមាថជឿក៏មិនខានអីដែរយើងមិនជឿកុំមកទើសគេអ្នកជឿនៅថៃគេគោរពស្រឡាញ់លោកណាស់គេយកលោកទៅបាត់អីលើហើយដែលជាក់ស្ដែងនៅថៃគ្មានតាណាម្នាក់ស្គាល់លោកទេថៃគេជឿជាងយើងផងមើល ស្រុកគេមើលគាត់ភ្លេចមើលឥណ្ឌាជឿជាងថៃទៀតនំគ្នាផឹកទឹកនោមគោដេកឲ្យគោជន់ឥឡូវឃើញយើងនំគ្នាបោចស្មៅដែលដោះក្បាលខ្ទោមលោកយកទៅដាក់ទឹកផឹកបណ្ដាបណ្ដាហើយខ្លាចតែប៉ះចំស្មៅឆ្កែនោមដាក់អានឹងកាន់តែពុកឯងខាងលើនេះសម្រាប់អ្នកដែលជឿលោកទាំងឡាយយកទៅអានលេង ចង់យល់យ៉ាងណាក៏តាមនោះទៅតែបើមិនជឿកុំប្រមាទក្រោយការចែករំលែកការវិភាគខាងលឺរុយមកលោកមុតចន្ទាក៏បានរំលឹកបន្ថែមថាសម្រាប់អ្នកដែលជឿដោយងងឹតងងុលនិងគ្មានបញ្ញា